ចឹងមុននឹងសូត្រធម៌បន្តិចហ្នឹងខ្ញុំក៏សូមសំណាក់ខន្តីអភ័យទោសអំពីសំណាក់លោកតាលោកយាយទាំងអស់ណាបើសិនណាជាវាខុសត្រូវអីភ្លេចភ្លាំងអីហ្នឹងសូមមេត្តាខន្តីអភ័យទោសផងចុះបាទពួកខ្ញុំចាស់ហើយភ្លេចភ្លាំងអស់ហើយបើហត់នោះហត់ហើយបើមានរោគគាព្យាធិប្រចាំកាយហ្នឹងផងវាមិនសូវជាច្រឡះច្រឡំបើជាច្រឡះច្រឡំមិនអីទេពីដើមជំនាញអីត្រឹមត្រូវស្រួលបួលតែឥឡូវខ្សាតដូចទាឈ្មោលមិនកើតទេចឹងសូមខន្តីអភ័យទោសខុសត្រូវអីសូមមេត្តាខន្តីបាទចឹងចាប់ផ្ដើមថាភូមិបាប់គោរពមេត្តាបិតាភូមិធរភូមិសុខភូមិបុណ្យទៅមុខកូនរកមិនត្រូវមិនស្ដាប់វាចាទេសនាម៉ែឪតែងចង្អុលផ្លូវប្រាប់កូនប្រុសស្រីតែកូនមិនដឹងច្រើនណាស់តែខឹងនឹងម៉ែឪស្ដីតាមពិតគួរស្ដាប់សូរស័ព្ទសំដីលោកអើយគប្បីគោរពបូជាដោយស្ដាប់ព្រះសង្ឃលំអត់អនអង្គបង្គំវន្តាព្រះពុទ្ធដាក់ក្បួនប្រឈួននាមាមុជាពពាចាគ្រូខាងដើមសម្រាប់ទូលមានកូនចៅគ្រប់ប្រានឲ្យបានយ៉ាងឆ្នើមកុំឲ្យដើរលេងច្របែងគេពើមកុំឲ្យរងើមសបាយជុលពេកពេលយប់ប្រលប់មើលការឲ្យគ្រប់ទុកដាក់ហើយដេកហើយញាក់ពីយប់ប្រារព្ធគុណរេជកុំឲ្យតបភ្នែកអ្នកផងទាំងឡាយមើលគេអ្នកមានគេមិនអត់ឃ្លានមានកាលប្រាក់ចាយព្រោះគេបានស្ដាប់នៅច្បាប់ឪពុកម្ដាយទៅបានសបាយនាលោកនាអង្គនេះធម៌ទេសនារបស់មេត្តានិងបិតាផងបើកូនណាស្ដាប់នៅច្បាប់កន្លងកូននោះលេងគោចាក់ផងឈួនឆ្ងាយព្រះពុទ្ធដាក់ឈ្មោះបល័យពីរោះពពៈទេវាទេវតាខាងដើមអ្នកដើមរក្សាបុត្រីបុត្រាហៅទេវតាផ្ទះគឺម្ដាយឪពុកជាអ្នកម្ចាស់សុខកូនមិនសំពះម៉ែឪទូលមានឆ្លៀនពៀនចង់ឈ្នះសត្រូវនឹងព្រះកន្លងអាត្មាប្រទុះសរាយនឹងឪពុកម្ដាយស្រែកហៅទេវតាអំពីខាងក្រៅដឹងនៅឯណាទោះនឹងទេវតាគឺម៉ែឪឯងតែងតែលំបាកក្រីក្រតោងយ៉ាជាតិនេះឃើញស្ដែងហើយនៅរងទុកខាងមុខគុំលេងលោកភ័យទៅឆ្វែងរកហៅគ្រូទាយអោបោកលេខជាតាមក្បួនឃើញថាខុសគ្រូខាងម្ដាយឬខាងឪពុកកុំទុកយូរឆ្ងាយទៅលៀងលំថ្វាយគ្រូពីរទៅទាហោទេត្រូវណាស់កូនស្ដាប់មិនច្បាស់បែរទៅវន្តាអ្នកតាអាចារ្យទេព្រឹកបាក់សាម៉ែឪអាត្មាមិនថ្វាយបង្គំមិនលន់ទូតោអំពីកំហុសជូនចំណៃនំពោសំលបាយមកថ្វាយបង្គំកមាលាសុំឲ្យអត់ទោសពៃដូច្នេះមិនធ្វើយកជែកទៅផ្ញើពលឈើក្នុងព្រៃដុំថ្មអ្នកតាវ៉ាន់ពីសពថ្ងៃធូប3សរសៃនិយាយសុំសុខម៉ែឪមិនអោយព្រោះជឿចិត្តឆ្លោយចោលគុណនៅមុខច្រើនជឿបែបនេះដូច្នេះគ្រប់ស្រុកប្រងម្ដាយឪពុកបោះចោលទៅទេមួយយ៉ាងធ្វើបុណ្យច្រើនតែចោលគុណគ្មានគិតរិះរេបលទៅតែវត្តម្ដាយអត់ទៅទេព្រោះជឿតាមគេរកបុណ្យខាងក្រៅ
ដើមបុណ្យលើផ្ទះកូនកើតចោះព្រះកន្លងគង់នៅបានត្រីត្រកាលកាត់ក្បាលអោយអូវកណ្ដាលនាំទៅយកបុណ្យឯវត្តកណ្ដាលសតឆ្ងាញ់សាច់ពុះពងខ្លាញ់ថ្មិញលោកចុកមកម៉ែអូជរាតន្តាបាក់មាត់ទុកក្បាលអោយគាត់ក្បាលសតទៅស្អឹងនេះហៅបុណ្យខុសទាំងស្រីទាំងប្រុសខ្ញុំប្រាប់កុំខឹងម៉ែអូនៅរស់ចូលអស់លោកប្រឹងថ្មិញគាត់នៅរឹងបានឆ្ងាញ់ពិសាខ្លះជឿបនខ្លាំងយំហូបចង់ឆ្នាំងយកទៅវត្តវាម៉ែអូអត់ឃ្លានចង់បានណាស់ណាលយសួរកូនថាមានសល់ឬទេម៉ែអូចាស់ចាស់ព្រឹកឡើងឃ្លានណាស់ញ័រពុះញើសចាយឃើញសំឡោគេកូនឆ្លើយប្រាប់ថាបាបណាអូគេថាមិនត្រូវអូស៊ីមុនលោកម៉ែអូបើកាលណាចែកអោយខ្លះទៅកូនឆ្លើយប្រាប់ថាបាបណាអូគេថាមិនត្រូវអូស៊ីមុនលោកម៉ែអូចាស់ចាស់ព្រឹកឡើងឃ្លានណាស់គូអោយវិយោគអូទាពិសាកូនថាមុនលោកពុំបានបរិភោគគេអោយបាបផងពួកជន់ឆ្លៀនពៀនមិនចេះធ្វើទៀនច្រើនធ្វើទៀនក្បត់សិទ្ធាមិនជ្រៅជ្រិលទៅតែវត្តឲ្យប្រាស់ដំអត់ពេកឃ្លានពេកត្រៃនេះហៅបុណ្យកាប់មុខឬបុណ្យចោលស្រុកព្រោះដើរផ្លូវឆ្គងបុណ្យមិនតកាលវិសាលឡើងអងព្រោះដើរកន្លងឲ្យម៉ែអូអត់សូមអនុមោទនីប៉ុណ្ណឹងចប់មួយណាអត់ណាចាំថ្ងៃក្រោយចាំបញ្ចប់ណាបាទ